នឹងឥឡូវនឹងមកតរឿងដែរព្រះបាទកុសរាជនឹងសម័យទូលខោនគេថាកុសរាជណែអាហ្នឹងល្អល្អមើលផងណែហើយក៏ស្ថិតនៅក្នុងការអប់រំនឹងបើសិនបើគេយករឿងហ្នឹងទៅលេងជារឿងវិញក៏ល្អមើលណារឿងប្រវត្តិរឿងព្រះអង្គធ្លាប់តែគេសម្ដែងរឿងព្រះវេស្សន្តរហើយជាដើមអញ្ចឹងនឹងតែរឿងព្រះបាទកុសរាជឬកុសរាជហ្នឹងគឺណាត់តានឃើញមានសម្ដែងហើយចាស់ចាស់គាត់បានសម្ដែងរឿងលខោនលខោនរឿងកុសលរាជហ្នឹងឥឡូវមកតពីសាលមាញ់ណែសាលមាញ់ហ្នឹងបានរៀបការហើយណែបានការនឹងនាំទៅព្រមៀតដាហ្នឹងធ្វើអបាយកលនៅនគររបស់ខ្ញុំហ្នឹងដែលมันបានបត់មួយទេគឺมันឲ្យឃើញគ្នាពេលថ្ងៃណែมันឲ្យឃើញគ្នាពេលថ្ងៃទេអញ្ចឹងនាងបភាវតីហ្នឹងក៏ប្រងមានអីគ្រាន់តែมันបានឃើញគ្នាពេលថ្ងៃហ្នឹងអញ្ចឹងព្រះនាងសិលវតីក៏រៀបចំឲ្យគេហែកូនប្រសាបុត្រសន្តិសាហ្នឹងមកកាន់កុសាវតីរាជធានីទៅមកអភិសេកណែបានតែងតាំងព្រះបរមពុទ្ធិស័ក្តិហ្នឹងដាក់ឲ្យជាព្រះរាជាណែជាព្រះរាជានៅនឹងកុសាវតីនគរបានរៀបការរៀបអភិសេកបាន2-3ថ្ងៃនឹងព្រះបរមពោធិសត្វចង់ឃើញចង់ឃើញនាងបភាវតីពេលថ្ងៃចង់ឃើញពេលថ្ងៃអញ្ចឹងក៏អបសុកទៅសួរពមេតាសុពមេតាមេតាបុតបុតចង់ឃើញនាងបភាវតីពេលថ្ងៃណាពមេតាថាបានទេបុតបានទេចាំបានកូនមួយសិនទៅចាំបានបុតមួយសិនទៅសុំមើលគ្នាហេអត់ទេណាទុំគុំចង់ចង់ឃើញមហេសីពេលថ្ងៃណែនៅជាមួយគ្នារាល់ថ្ងៃហើយហ្នឹងនៅចង់ឃើញពេលថ្ងៃទៀតណែណែកាមិនឲ្យឃើញមុខគ្នាគេគ្រប់មុខហ្នឹងអញ្ចឹងទៅមានអីអត់បានឃើញផងដឹងមុខក៏មិនហើយកាហ្នឹងបែបជាមិនមានមិនមានភ្លើងអីមិនអោចអោចផងក៏មិនដឹងណាចែកចូលក្នុងបន្ទប់ទៅនិតល្ងិតហ្នឹងនៅជាមួយគ្នាទៅហើយដល់ពេលថ្ងៃមិនដឹងស្អាតប៉ុណ្ណាហ្នឹងហើយទី
ីមុននឹងនឹកចង់បួសណាអស់ពីតមេដាទៅនឹងចង់បួសឥឡូវមាននឹកឃើញបួសអីទៀតនឹកឃើញទៅពីរឿងប្រពន្ធស្អាតអញ្ចឹងសភាពនៃចិត្តណាបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអម្បាបរោះតែជាអាចិន័យក៏គង់នឹងចាញ់មេត្តក្រៀមណាក៏គង់ចាញ់មេត្តក្រៀមហ្នឹងរឿងរូបហ្នឹងជារាមណាធិបតីជាអារម្មណ៍ធំណាជាអារម្មណ៍ធំឃើញរូបល្អទៅក៏ជាប់ចំពាក់ណាបានទៅសុំព្រះមេត្តាចង់ឃើញនាងបភវតីព្រះមេត្តាថាចង់បត់ទៅខ្លែងខ្លួនធ្វើជាអ្នកយាមតម្រៃទៅណាទៅធ្វើជាអ្នកយាមតម្រៃតែណោះចង់ឃើញយាមតម្រៃក៏បានទៅមុខខ្មៅស្រាប់ផងឃើញភ្នែកសសណាញឹមមកចេញតែថ្មិញសល្ងិតខ្មៅល្ងិតហ្មងណាខ្មៅហ្នឹងគេគូរូបកុសរាជហ្នឹងគូដេកត្រាំក្នុងការឈូកណាក្នុងបឹងឈូកក្នុងស្រះឈូកហ្នឹងខ្មៅដូចខ្មោចទឹកមែនហ្នឹងណាទៅធ្វើជាអ្នកយាមតម្រៃនាងពភវតីព្រមេតតាក្មេកក៏នាំទៅមើលប្រាប់បុត្រថានេះជាព្រះទីនាងរបស់ព្រះរាជាតម្រៃឈ្មោះនេះតម្រៃឈ្មោះនេះប្រាប់ពនាងពភវតីអីនោះឃើញគេមកអញ្ចឹងស្រាប់តែមកវិញស្មារតីអលែលើអស់ទៅដឹងគិតតែម៉េចចង់ទៅចាប់គេបន្តិចចង់ប៉ះគេបន្តិចខ្លាចគេដឹងអញ្ចឹងទៅឃើញគេស្អាតពេកនោះតាមដឹងបានអីទៅប៉ះគេក៏លេចចុះក៏លេចឡើងទៅឃើញអាចតម្រៃនេះណែឃើញអាចតម្រៃណែខ្វាបានម្ដាយដាក់ពីក្រោយខ្នងឡាប់ទៅណែនោះក៏លេចមកស្អីអាចតម្រៃណែអាចតម្រៃចង់ខឹងយើងនឹងឲ្យបរិជាកាត់ដៃនែឯងណាកាត់អីបរិជានឹងឯងណាតែពមេដានឹងក៏លួងលោមបត្រីកុំខ្ញាល់អីបត្រីនាំចូលទៅក្នុងប្រាសាទវិញទៅពី3ថ្ងៃឡើងចង់ឃើញគេទៀតណាចង់ឃើញអស់ចិត្តអស់ចង់ក៏ទៅរូបនឹងអញ្ចឹងណារូបនឹងតេទៀងម្លឹងណាអាត្មាតយ៉ាងនឹងបែបមិននៅទេណាណាបើតេទៀងម្លឹងណាអញ្ចឹងទៅក៏ទៅសុំព្រះមេត្តាមើលទៀតណាមេត្តាថាឥឡូវបត់ទៅយាមសេះម្ដងទៅយាមសេះទៅនោះសុំទៅទៀតណាអ្នកយាមសេះនឹងណាព្រះមេងបភវតីដើរទៅជាមួយមេត្តាមើលនេះមើលនោះស្រាប់តែជួលយបល់ចិត្តទៀតណាលេលើមដឹងថាគិតរឿងអីណាឃើញគេស្អាតចង់ចង់បលែងគេ
អត់ទាំងចឹងទៅក៏ហើយកលេសបានអាចសេះទៀតណាណែអាចសេះមកក្បាមដៃទៅលេងខ្នងគេភក់នោះកលេសមកស្អីគេអាចសេះណាខឹងមានណាយើងនឹងឲ្យប្រតិជាកាត់ដៃតែឯងខឹងណាយកអាចសេះមកគប់គេហ្នឹងចឹងទៅក៏សម្មាតាក៏លួងលោមបុត្រីត្រឡប់ចូលទៅក្នុងបន្ទប់វិញទៅយ៉ាប់ចង់ឃើញគេហើយឃើញគេហើយនៅអត់ទៅស្ងៀមទៅចង់ទៅបន្លែងគេទៀតបើនៅស្ងៀមគេមិនសង្ស័យហ៎ណាថាចង់លេងសើចចង់លេងសើចនឹងនៅជាមួយគ្នារាល់ថ្ងៃហើយហ្នឹងគ្រាន់តែបានឃើញពេលថ្ងៃនាងតភាវតីកិតយើងមកនៅជាមួយស្វាមីទៅណាមកណាគ្មានបានដើរជាមួយសោះដើរតឯងហើយទៅណាមកណាហ្នឹងប្រុសប្រុសគេមើងងាយក៏ទៅយើងមានស្វាមីមិនដែលបានដើរជាមួយស្វាមីពេលថ្ងៃផងគិតគិតទៅចង់ឃើញព្រះស្វាមីពេលថ្ងៃសុំពមេតតាពមេតតាបុត្រចង់ឃើញព្រះស្វាមីពេលថ្ងៃពមេតតាថាមិនបានទេបុត្រមិនបានទេចាំមានបុត្រមួយសិនទៅអត់ទេបុត្រចង់ឃើញព្រះស្វាមីណាចង់ឃើញព្រះស្វាមីពមេតតាជួយបុត្រផងចឹងបានតនាងសិលវតីក៏ថាបែរអញ្ចឹងថ្ងៃស្អែកហ្នឹងព្រះរាជាទ្រុតព្រះនគរអញ្ចឹងបុត្រចាំមើលព្រះរាជាពីលើប្រាសាទទៅណាហ្នឹងស្អែកឡើងរៀបចំឲ្យប្អូនប្អូនជាយាមបតីណាប្អូនជាយាមបតីហ្នឹងឲ្យខ្លែងខ្លួនធ្វើជាព្រះរាជាអង្គុយពីខាងមុខហើយព្រះបរមពុទ្ធសាសនាហ្នឹងអង្គុយពីខាងក្រោយអង្គុយពីខាងក្រោយណាបតិសិនគរអស់ចិត្តអស់ចង់មកដល់ខាងមុខប្រាសាទរបស់នាងតភាវតីហ្នឹងមកដល់ខាងមុខហ្នឹងនាងនោះបើមើលទៅឃើញជាយាមបតីប្អូនលេចទៅក៏អីព្រះរាជាជាស្វាមីរបស់យើងស្អាតដែរតាណាស្អាតចុះជាយ៉ាងបតីស្អាតមើលទៅពងញុំដាក់ព្រះរាជាអញ្ចឹងកលេចចុះកលេចឡើងទៅឃើញបរោះខ្មៅហ្នឹងណាបរោះខ្មៅហ្នឹងអង្គុយពីក្រោយគេនោះមើលទៅមុខលន់ឯនេះកលៀងភ្នែកទៅមើលប្រាសាទគេបែមុខទៅធ្វើមុខធ្វើមាត់លៀនភ្នែកដាក់ឲ្យគេលៀនដាត់បូនមាត់បូនកណាដាក់ឲ្យគេហ្នឹងធ្វើមុខធ្វើមាត់ទេណានាងនោះចាំបរោះនេះក៏អាក្រក់អាក្រៃម្លេះណាថ្ងៃមុនគប់យើងនៅតម្រងតម្រៃថ្ងៃក្រោយមកទេគប់យើងនៅក្នុងសេះហើយឥឡូវមកនៅជាមួយព្រះរាជាទៀតតិចប្តីអញទៅណាណាតិចប្តីអញទៅណាអញ្ចឹងទៅក៏បានសង្ស័យ
ស្រួលទេរឿងហ្នឹងតែជាមិនស្រួលទេក៏ទៅប្រាប់នាងកុំអ្នកនាងកុំនាងឯងទៅមើលមើលមួយណាជាព្រះជាពិតប្រកបនាងកុំថាធ្វើមិនដឹងទៅមើលតែអ្នកណាចុះមុនគេនៅហ្នឹងហើយព្រះជានាងកុំបបទៅទៅប្រឡំមួយគេមួយឯងទៅមើលក្នុងការហ្នឹងតែបរមពោធិសត្វខ្មៅនឹងចុះមុនគេចុះមកតែព្រះអង្គឆ្លាតកលេចចុះកលេចឡើងឃើញនាងកូមឃើញដឹងថានាងកូមហ្នឹងមកសើបការហើយក៏ចាប់នាងកូមជាប់នាងឯងតែហ៊ានតែប្រាប់ម្ចាស់នាងឯងទៅរឿងណាអត់ឲ្យប្រាប់ទេអញ្ចឹងទៅនាងកូមខ្លាចអាញាព្រះជាមកវិញនាងបព្វវតីសួរមិនទៅនាងកូមព្រះជាណាមួយចុះមុនគេថាព្រះជាស្អាតចុះមុនគេនេះកុហកទៀតកុហកនាងបព្វវតីនាងបព្វវតីហ្នឹងក៏សบายចិត្តព្រះស្វាមីយើងស្អាតណាបាចិត្តនាងស្វឹងស្វឹងនឹងរូបខ្លួនឯងវាស្អាតនោះអញ្ចឹងទៅវាសំតែប្តីហ្នឹងវាស្អាតដែរហ្នឹងអញ្ចឹងបានថ្មហ្នឹងគេមិនរើសសោះហ្នឹងណាវាខ្មៅហ្នឹងអញ្ចឹងទៅក៏ក្រោយមកព្រះបរមពោធិសត្វក៏ចង់ឃើញទៀតណាចង់ឃើញពីរដងហើយអស់ចិត្តឃើញគេនៅក្នុងដំរីហើយក៏មិនអស់ចិត្តទៀតអញ្ចឹងទៅក៏សុំពមេតាពមេតាថាបើអញ្ចឹងបត់ទៅក្នុងទឹកទៅចង់ឃើញគេអញ្ចឹងទៅតាមទឹកទៅត្រាំក្នុងទឹកក្នុងស្រះបោខណីណាដែកឡើងនាងសិលវតីជាពមេតាក្មេងក៏នាំបត់ទៅដើរលេងកំសាន្តសួនដើរទៅក៏ទៅដល់ស្រះទៅដល់ស្រះបោកណីហ្នឹងទៅនាងហ្នឹងដើរមើលឃើញទឹកថ្លាស្អាតអស់ចិត្តចង់ទៅស្រង់ហ្នឹងវាហេតុផងណាណាស្រង់ពេលណាចង់ស្រង់ពេលនឹងទៀតហើយព្រះបរមពុរិស័ទហ្នឹងសង្ងំនៅក្នុងស្រះហ្នឹងកាច់ផ្កាឈូកមួយយ៉ាងធំបាំងពីមុខណាបាំងពីមុខមិនឲ្យឃើញលោកមើលគេតិចតិចប្រហែលមកណាញាតិញោមពិចារណាមើលមិនដឹងជាខ្មៅមិនទៅទេមិនដឹងឃើញគេគូរូបហ្នឹងគួរខ្លាចមែនហ្នឹងណាចុះខ្មៅក្នុងទឹកឃើញតែភ្នែកឃើញតែភ្នែកសក់ឡើងកញ្ញាញ់រួញចឹងហ៎ណាមខ្លាចស្ងំនៅក្នុងទឹកហ្នឹងនោះនោះទឹកស្រង់ទឹកអីស្រួលបួលរៀបម្លងហើយហ្នឹងណារៀបម្លងហើយកលេចទៅឃើញផ្កាឈូកហ្នឹងហ្នឹងអាឃើញណាមិនឃើញអាឃើញគេកំពុងកាន់ទៅទៀតហ្នឹងចាំមើលយ៉ាងម៉េចចុះទៅចុះតិចតិចទៅលូកដៃទៅបំរងកាច់នោះឃើញគេមកចិត្តទៅស្អាតណាស់ណោស្អាតណាស់ណោណាគេលូកដៃរៀបនឹងកាច់ផ្កាឈូកទៅហើយហ្នឹងណា
អីនោះបើផ្កាឈូកចេញមកងើបធ្ងើមចេញមកញាតិញោមគិតមើលហ្នឹងណាបងនឹងហើយជាបបាទកុសរាជហ្នឹងប្រាប់គេទៀតណានោះស្មានតែខ្មោចទឹកណាស្មានតែរាក់ទឹកចេញមកស្លាប់ណាស្លាប់ស្លាប់បាត់នោះក៏បីតកងចេញមកហ្នឹងញាតិញោមក៏ស្លាប់ដែរយ៉ាងហ្នឹងហ៎តែណាវាអត់ដឹងខ្លួនផងនោះងើមចេញមកអាត្មាក៏មិនដឹងដឹងលួសព្រលឹងមិនទៅទេហ្នឹងហ្នឹងរឿងការភ័យហ្នឹងអញ្ចឹងចេញពីក្នុងទឹកមកណាមភ័យមកស្អាតភ្ញាក់ល្មមទៅមកខ្មៅខ្មៅវាសំតំណងមែនណាអ្នកអ្នកគូហ្នឹងមកមើលទៅហីសំតំណងក្នុងបឹងឈូកក្នុងស្លឹកឈូកវាដល់ខ្មៅអញ្ចឹងស្លាប់បានបីយកទៅលើទៅនាងនោះដឹងខ្លួនឡើងចាំថាអ្នកដែលគប់យើងនៅនឹងរោងដំរីនៅនឹងរោងសេះនៅលើខ្នងដំរីហើយនឹងអ្នកដែលនៅក្នុងទឹកប្តីអញបែរអាក្រក់គិតក្នុងចិត្តអញ្ចឹងយើងមិនសមបាននឹងប្តីបែបហ្នឹងដឹងខ្លួនឡើងហើយបរិវានាំទៅសាកលនគរវិញទៅណាទៅដែនមត្តរតទៅអស់ទៅព្រះបរមពោធិសត្វមិនហ៊ានខាត់ទេណាមិនហ៊ានខាត់ទេខ្លាចនាងគិតប្តីផ្ដាស់ទៅនាំតែគ្រោះថ្នាក់ចឹងក៏បណ្ដោយឲ្យនាងទៅដោយគិតថានឹងនាំនាងមកវិញដោយបញ្ញារបស់ខ្លួនទៅគេទៅបាត់ទៅក៏កើតទុកសញ្ជប់សញ្ចឹងនឹកគេណានឹកគេធ្វើឲ្យគេរត់ទៅវិញណាបើទ្រាំនៅចាំមានបុត្រទៅមិនអីតែដល់ចឹងទៅក៏គេរត់ទៅវិញទៅរត់ទៅវិញនឹងស្លេះមកវគ្គត្រង់ហ្នឹងមិនតាន់ចប់ទេណាស្លេះនិយាយអំពីបព្វកម្មបព្វកម្មពីជាតិមុនពីជាតិមុនហ្នឹងនាងបភាវតីហ្នឹងនៅនឹងភូមិជាមួយគ្នានឹងព្រះបរមពុរិស័ទប៉ុន្តែមិនមែនជាប្តីប្រពន្ធទេជាបងប្អូនថ្លៃព្រោះព្រះបរមពោធិសត្វហ្នឹងមានបងប្រុសហើយនាងបភាវតីហ្នឹងត្រូវបានជាប្រពន្ធរបស់បងប្រុសពេលមួយហ្នឹងគេធ្វើនំចែកទៅគេហូបទៅពីអ្នកប្តីប្រពន្ធគេហើយទុកមកចំណែកឲ្យព្រះបរមពោធិសត្វព្រះបរមពុទ្ធសាសន៍មានកិច្ចការងារណានេះមួយទៅព្រៃអញ្ចឹងគេក៏បរិភោគអស់ទៅដល់ដល់បរិភោគអស់ទៅជួនជាពេលហ្នឹងព្រះបច្ចេកពុទ្ធមកបណ្ឌបាទបណ្ឌបាទទៅព្រះបរមពុទ្ធសាសន៍ហ្នឹងមិនទាន់មកអញ្ចឹងបងថ្លៃស្រីហ្នឹងក៏យកនំដែលបំរុងឲ្យប្អូនហ្នឹងយកទៅដាក់បាទដោយគិតថាចាំធ្វើឲ្យប្អូនតាមក្រោយទន្ទឹមគ្នានឹងដាក់បាតប៉ុណ្ណឹងព្រះបរមពុរិស័ទក៏មកដល់សួររនំឯណានំខ្ញុំ
បងថ្លៃស្រីនឹងក៏ប្រាប់ទៅថាបងយកដាក់បាត់លោកបាត់ហើយនឹងសូមប្អូនត្រៃអអនុមោទនាបន្តទៅនោះគាត់ទៅលើតែដាក់បាត់លោកអញ្ចឹងខំយ៉ានំរបស់គាត់យកហូបអស់ហើយយកនំរបស់យើងនឹងទៅដាក់បាត់មិនសុខចិត្តទេហ្នឹងទៅយកនំពីក្នុងបាត់ទៅវិញនឹងតែខឹងព្រះបច្ច័យកពុទ្ធនឹងមកឲ្យខ្មៅអញ្ចឹងណាណាហើយជាអាត្មាខឹងណាណាខឹងខឹងគេខឹងឯងស្អប់អញ្ចឹងទៅបានមកមុខខ្មៅនឹងនឹងរឿងនឹងរឿងកម្មពៀនឹងអញ្ចឹងបានថាញាតិញោមចង់ឲ្យស្អាតណាចង់ឲ្យស្អាតហ្នឹងគឺត្រូវកំខឹងអញ្ចឹងទី1គឺចង់បានស្អាតត្រូវឲ្យនៅចៃវរៈទានធ្វើសម្ពុតចៃវរជូនសម្លៀកបំពាក់មេដាបៃតាហ្នឹងនាំឲ្យស្អាតទី2អាហារបណ្ឌបាតប្រគេនដល់ព្រះសង្ឃជូនមេដាបៃតាហ្នឹងក៏នាំឲ្យស្អាតហើយទី3បោសសម្អាតទីបរិវេណបច្ចេកដីវត្តអារាមក៏នាំឲ្យស្អាតជាតិក្រោយទៅណាដល់ហើយទី4ទី4កំខឹងណាអ្នកដែលមិនសូវខឹងហ្នឹងគឺចិត្តអនាគតទៅនឹងស្អាតព្រះបរមពុទ្ធសាសនាខឹងខឹងបងផងទៅយកនំមកវិញបងថ្លៃនោះក៏មានមន្តលោកឲ្យគង់ហើយក៏រត់វឹងទៅផ្ទះរបស់ខ្លួនផ្ទះម្ដាយបកើតនោះរោចុះរោឡើងបានទឹកដោះថ្លាមកយកមកដាក់បាតព្រះបច្ចេកពុទ្ធទឹកដោះគាត់តែដាក់ចូលទៅក្នុងបាតកាលណាសពតែភ្លឺថ្លាស្អាតហើយញាតិញោមសាក់យកបាតពណ៌ខ្មៅខ្មៅហើយយកដាក់ទឹកដោះចូលទៅវាភ្លឺស្អាតយ៉ាងណានឹងនាងនឹងក៏មើលទៅស្អាតហើយប្រាថ្នាតែជាតិណាណាទៅសូមឲ្យខ្ញុំម្ចាស់ហ្នឹងមានសម្បល់ស្អាតដូចជាទឹកដោះក្នុងបាតអញ្ចឹងថ្នាអញ្ចឹងណាហើយនឹកឃើញរឿងប្អូនប្រាថ្នាមួយទៀតទោះបីតែតង្គត់ទៅណាមកណាក្នុងសង្សារវដ្តខ្ញុំកណាសូមប្រាថ្នាថាសូមកុំឲ្យជួបនៅប្អូនថ្លៃអាក្រក់សាមានេះថាឮឮនោះឮវាថាប្រាថ្នាមិនឲ្យជួបអញ្ចឹងយ៉ាប្រាថ្នាឲ្យជួបយើងផងហ្នឹងក៏យកនំទៅដាក់ក្នុងទឹកដោះដែរឯណាដាក់ចង់ឌឺផងខ្ញុំដឹងទៅប្រាថ្នាដោយការបូជានំនេះចេតនាណាទៅបើបងថ្លៃស្រីរបស់ខ្ញុំកណាទៅណាសូមកុំឲ្យផុតអំពីជាប្រពន្ធណាប្រាថ្នាមិនឲ្យជួបអញប្រាថ្នាជាប្រពន្ធមកចង់នឹងដឹងដងខឹងផងណាខឹងផងអញ្ចឹងបានជាជាតិនឹងជាតិនៅក្នុងកំណើតជាប្របាទកុសលរាជនឹងមានអីផលដែលនាំឲ្យខ្មៅនឹងមកពីខឹងណាធ្វើបន់ខឹងនឹងហើយគេប្រាថ្នាមិនឲ្យជួបនឹងវាមកអាការមិនជួបនឹងនឹងគេអ្នកតន្ត្រីអីគេចេះស្រឡាញ់ព្រះបរមពុទ្ធសាសនាល្អគេចាំរស់នៅមានតែខ្លាចអីដែលឡែកនាងពភវតីម្នាក់
មិនចេះរស់នៅជាមួយអាហ្នឹងមកពីជាប់រឿងការប្រាថ្នាមិនឲ្យជួបប្រាថ្នាមិនឲ្យជួបនឹងអញ្ចឹងទៅក៏មិនជួបទៅវគ្គហ្នឹងអត់ជួបគ្នាទេបែកគ្នាព្រះបរមពុរិស័នក៏នៅម្នាក់ឯងបានរយៈពេលបន្តិចមកក៏ទគលកាងាទុកដាក់ឲ្យនៅពមេតាមើលចាត់ចែងហើយព្រះអង្គខ្លួនឯងក៏ខ្លែងខ្លួនធ្វើជាមនុស្សសាមញ្ញធម្មតាកាន់ពិណនឹងមួយផងមានពិណព្រះអង្គចេះលេងពិណពីរោះហើយមានប្រាក់1000កហបណៈទៅដែរធ្វើដំណើរពីកុសាវតីទៅនគរសាកុលនគរនៅសាកលនគរធ្វើដំណើរទៅតែម្អងឯងដើរទួកំសត់ណាដើរទួធ្វើដំណើរមួយថ្ងៃពេញបានទៅដល់សាកលនគរល្ងាចឡើងទៅជួបលោកយាយចាស់ម្នាក់លោកយាយគាត់តែឃើញព្រះបរមពុរិស័ទភ្លាមពេញចិត្តស្រឡាញ់ក៏ឲ្យសម្រាកនៅផ្ទះរបស់គាត់ទៅគាត់ក៏ទៅដាំបបរដាំអីឲ្យព្រះបរមពុរិស័ទនឹងទទួលទានទៅសោយទៅនឹងបានយប់ឡើងយប់ឡើងព្រះបរមពុរិស័ទបានពិនមួយទៅចូលទៅក្នុងវាំងទៅសុំពួកអ្នកយាមដំរីនឹងលេងពិនឲ្យស្ដាប់ណាពួកអ្នកយាមដំរីក៏គេលេងក៏គេអនុញ្ញាតឲ្យលេងទៅព្រះបរមពុរិស័ទលេងពិនពីរោះឬរហូតដល់ប្រាសាទរបស់នាងបភាវតីប្រាសាទរបស់ព្រះបាទមត្ររតមត្រីជណាឮអញ្ចឹងនឹកឃើញសំឡេងអ្នកណាដេញពិននេះក៏ពីរោះអីម្ល៉េះចាំមើលទឹកឡើងឲ្យគេទៅមើលមើលយកមកនៅក្នុងវាំងណាស់នាងបភាវតីគ្រាន់តែឮពិនប៉ុណ្ណឹងដឹងដឹងថាព្រះរាជាមកតាមព្រះរាជាមកតាមហើយអញ្ចឹងក៏កើតຕົកលំបាកចិត្តទៀតណាហ្នឹងបានទឹកឡើងព្រះបរមពុរិស័ទអត់ឃើញនាងបភាវតីមកអញ្ចឹងនឹកអំចិត្តក៏ត្រឡប់ទៅវិញទៅលោកយាយចាស់ហ្នឹងក៏ទទួលរាក់ទាក់ព្រះបរមពុរិស័ទហ្នឹងក៏ប្រគល់ប្រាក់1000កហបណៈហ្នឹងឲ្យទៅលោកយាយទៅហើយព្រះអង្គក៏ធ្វើដំណើរទៅទៀតធ្វើដំណើរទៅទៅនៅជាមួយនឹងជាងជាងក្រងផ្កាណាអ្នកក្រងផ្កាណាទៅក៏សុំគេរៀនក្រងផ្កាក្រងផ្កាណាពួកគេក៏ឲ្យនៅទៅព្រះបរមពុរិស័ទនឹងឆ្លាតឆ្លៀសអាចក្រងផ្កាឲ្យស្អាតក្រងផ្កាឲ្យស្អាតផ្ញើយកទៅថ្លាយព្រះរាជាណាព្រះរាជាគាត់ឃើញផ្កាក្រងផ្កាប៉ុណ្ណឹងស្អាតពេញចិត្តពេញចិត្តថាហ្នឹងហើយយកសួរថាតើផ្កាហ្នឹងអ្នកណាអ្នកក្រងអ្នកដែលនាំទៅថាកូនសិស្សរបស់ខ្ញុំព្រះអង្គទូបង្គំហេមែនទេមែនកូនសិស្សហ្នឹងអាចារ្យអ្ន
ឯងអ្នកឯងយកប្រាក់1000កហាបណ្ឌិតនេះទៅឲ្យអ្នកដែលក្រមផ្កាហ្នឹងហើយយកផ្កាហ្នឹងទៅឲ្យបុត្រីយើងកំសាន្តលេងនឹងពលាងពពាវតីធន់តែឃើញផ្កាហ្នឹងភ្លាមបដាច់ចៅខ្ទេចខឹងអត់ពេញចិត្តចឹងទៅក៏ត្រឡប់ទៅវិញសួរគេថាព្រះជាពេញចិត្តអត់ថាពេញបតីណាស់ណាពេញបតីចុះបុត្រីរបស់ព្រះអង្គពេញចិត្តដែរអត់អត់ពេញចិត្តទេបដាច់ចៅខ្ទេចបដាច់ចៅខ្ទេចចឹងប៉ុន្តែព្រះជាផ្ញើប្រាក់មកឲ្យអ្នកឯងហ្នឹង1000ចឹងអ្នកឯងទទួលយកទៅព្រះបរមពុរសាធម្មបាច់ទេណាលោកទុកចោះខ្ញុំសូមចេញពីនឹងទៅទៀតណាចេញទៅទៀតទៅនៅជាមួយពួកស្មូនឆ្នាំងអ្នកស្មូនឆ្នាំងហ្នឹងក៏សុំឲ្យទៅគេឲ្យនៅទៅណាឲ្យនៅព្រះបរមពុរសាទទៅធ្វើថោផ្កាថោផ្កាហ្នឹងស្អាតមានរូបព្រះអង្គផងមានរូបនាងពភវតីផងរូបនាងកោមផងជាប់នឹងថោផ្កាហ្នឹងណាញ៉ាយទៅវិជាគាត់តែឃើញប៉ុណ្ណឹងពេញបតីបានឲ្យប្រាក់1000ចំណែកឯនាងពភវតីគាត់តែឃើញប៉ុណ្ណឹងបោកអ្នកមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោអរហតោសម្មាសម្ពុទ្ធាសាហិកិរិយាអ្នកមាសាកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាកជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅញៃយធម៌ទាំងពួងដោយប្រប័យចំពោះព្រះអង្គអត់មានគ្រូប្រដៅព្រះអង្គឡើយគណៈទាំងខ្ញុំប្រកាសសន្និបាតសការថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតតេជរតនៈដកដងឧត្តមប្រសើរពងពោះលើលោកតើសេចក្តីគោរពកោតក្រែងដល់ក្រៃលែងសន្និបាតសការថ្វាយបង្គំចំពោះលោកម្ចាស់គ្រូព្រះមេត្តាបាឡោតឹមសឿនព្រះគ្រូចៅឯកាវត្តនិក្រូតវ័នកុលតតឹងបកណ្ណាគុណម្ចាស់ប្រសង្ឃគ្រប់ព្រះអង្គទាំងអស់នៅក្នុងវត្តកុលតតឹងទាំងមូលនិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងថ្ងៃនេះណាខ្ញុំសូមចម្រើនពរដល់ញាតិញោមទាំងអស់ដែលនៅគេហដ្ឋានក្តីនៅទីណានាក្តីដែលបាន
ឬសំឡេងព្រះធម៌ណាក្នុងឱកាសពេលនេះផងដែរខ្ញុំប្រកាសអាត្មាភាពក៏ដែរបានឱកាសដើម្បីនឹងដែលជួបញាតិញោមណាតាមរយៈការសម្ដែងនៅពុទ្ធទេសនាណាជាធម្មទានណាជាធម្មទាននៅក្នុងពេលរសៀលម៉ោង3ទៅម៉ោង4ល្ងាចណាម៉ោង3ម៉ោង4ហ្នឹងនៅឧបដ្ឋានសាលាវត្តគុលតតឹងណានៅគុលតតឹងហើយញាតិញោមក៏បានលើណាណាតាមវិទ្យុក្តីតាមរូបភាពក្តីហ្នឹងក៏បានដឹងពីវត្តគុលតតឹងអញ្ចឹងទៅនឹងពីថ្ងៃម្សិលណាពីថ្ងៃម្សិលហ្នឹងសំដែងធរមិនតាន់ដល់ម៉ោងក៏ភ្លៀងទៅណាហើយតែគិតថានឹងជប់សំដែងបែកជួអស់រៀងវិញមកណែណែអញ្ចឹងទៅក៏បានចប់អញ្ចឹងក្នុងថ្ងៃនឹងត្រូវសំដែងពុទ្ធោទេសនាដែលជាលើស10នាទីអីណាលើស10នាទីប្រគ្រប់ម្សិលមិញណាសងម្សិលមិញមកឲ្យខាតទេណានឹងហើយជម្រាបដល់ញាតិញោមផងថាថ្ងៃស្អែកថ្ងៃស្អែកអត់បានសម្ដែងទេណាថ្ងៃស្អែកណាជាប់នៅទេសនាគេណាជួនគ្នាពីរកន្លែងណាទទួលផ្លេចមើលសភៅហ្នឹងស្មានតែប៉ុនគេថ្ងៃហ្នឹងណាស្មានតែថ្ងៃហ្នឹងព្រឹកមិញហ្នឹងខំក្រោកព្រឹករៀបចំចេញទៅទេសួរគេសួរថាប៉ុនម៉េចហើយថាប៉ុនអាម៉េចប៉ុនឆ្លងចេតដីហ្នឹងណាអីប៉ុនស្អែកតាណាបានឈប់ទៅទៅប្រហែលហ្នឹងទៅដល់រោងប៉ុនទៀតណាណាថ្ងៃមុនហ្នឹងច្រឡំរោងប៉ុនម្សាថ្ងៃនេះវាច្រឡំថ្ងៃទៀតនឹងអញ្ចឹងថ្ងៃនឹងជួបជាមួយញាតិញោមតរឿងរឿងកុសរាជណាកុសរាជកុសរាជនឹងណានឹងសាមញ្ញដល់ណាហើយណាណាគិតគូរគ្នាហើយធ្វើឲ្យលោកសួរបាននឹកឃើញណាងនឹងឯងមកដល់ណានាងត្រឡប់មកនគរហើយប្របាទកុសិរាជនឹងក៏ត្រឡប់មកតាមទៅតាមណាទៅតាមលំបាកលំបិនខ្លែងខ្លួនធ្វើជាអ្នកមនុស្សធម្មតាណាទៅសុំជាងតម្បាញគេត្បាញជាងក្រងផ្កាគេនឹងក៏ទៅក្រងផ្កាក្រងផ្កាយកទៅឲ្យគេគេមិនពេញចិត្តទៀតណាគេមិនពេញចិត្តណាធ្វើខំធ្វើថោផ្កាយ៉ាងស្អាតយកទៅឲ្យគេក៏គេមិនពេញចិត្តគេបោកចោលគេបដាច់ចោលគេជន់ឈ្លីទៀតនឹងគ្រប់រឿងចង់យកចិត្តគេណាណាយកចិត្ត
មនុស្សធ្លាប់សំសំឧបនិស្ស័យរឿងការស្អប់រឿងការស្អប់ធ្លាប់ស្អប់ធ្លាប់មិនចូលចិត្តអំពីជាតិមុនមកលះហើយជាតិក្នុងបច្ចុប្បន្នហ្នឹងក៏នឹកមិនពេញចិត្តទាំងរឿងហ្នឹងញាតិញោមអាចដើម្បីនឹងសិក្សាពិចារណានៅក្នុងរឿងហេតុបច្ច័យណាថាហេតុអីបានជាយើងមិនចូលចិត្តអ្នកនឹងណាហេតុអីបានជាយើងដូចជាទាស់ចិត្តមិនពេញចិត្តមិនត្រូវការស្អប់ខ្ពើមអីយ៉ាងណាយ៉ាងណាអាហ្នឹងព្រោះមានហេតុពីអតីតមកមិនដឹងថាត្រូវយើងនឹងមានរឿងជាមួយអ្នកនឹងយ៉ាងណាត្រូវស្អប់ខ្ពើមគេយ៉ាងម៉េចជួនកាលទៅអ្នកណាអ្នកតីគេចូលចិត្តគេចូលចិត្តរាប់អានត្រង់តែយើងម្នាក់មិនក៏គេមិនចូលចិត្តនេះក៏គេស្អប់អីម្លេះអីយ៉ាងទៅហើយដឹងរឿងនេះរឿងហេតុបច្ច័យណារឿងហេតុបច្ច័យធ្លាប់សន្សំនៅបនិស័យធ្លាប់រឿងការទាស់គ្នាឬក៏រឿងការចូលចិត្តគ្នាអញ្ចឹងធ្វើឲ្យបច្ចុប្បន្នជាតិហ្នឹងវាប្រព្រឹត្តតាមហេតុអញ្ចឹងយើងអត់ត្រូវទាស់ចិត្តទៅលំបាកចិត្តថាហេតុអីបានជារឿងហ្នឹងវាអញ្ចឹងរឿងហ្នឹងវាមិនសមទេវាសមតែយ៉ាងនេះទៅវិញទៅអាហ្នឹងហ្នឹងទៅតាមការដែលយើងនឹកចង់ទេណាតែដល់សេចក្តីពិតណាដល់សេចក្តីពិតមានអីណាព្រោះធម៌ទាំងឡាយក៏ពិតទៅតាមហេតុណាក៏ពិតទៅតាមហេតុអត់មានសភាវៈធម៌ណាដែលកើតប្រសិទ្ធហេតុទេណាគ្រប់សង្ខារធម៌ទាំងអស់គឺកើតឡើងព្រោះមានហេតុរបស់វាយើងសិក្សាស្ដាប់ធម៌អាពិចារណាទៅនៅក្នុងរឿងរ៉ាវអីផ្សេងផ្សេងហ្នឹងបាននៅបញ្ញាណាបាននៃការពិចារណាទៅអូធម៌ទាំងឡាយកើតឡើងអំពីហេតុអញ្ចឹងមិនដែលសភាវៈធម៌ណាសង្ខារធម៌ណាដែលកើតប្រសិទ្ធហេតុទេសមនឹងព្រះអង្គសម្ដែងថាធម៌ទាំងឡាយកើតឡើងអំពីហេតុណាព្រះអង្គសម្ដែងនៅហេតុនៃធម៌នោះនឹងអញ្ចឹងអានាងតភាវតីស្អប់ព្រះបរមពុរិស័ទនឹងខ្លាំងណាស់ស្អប់ណាស់នឹងមិនពេញបតីអីទេណាព្រះជាបឬក៏ធ្វើអីលួងចិត្តយ៉ាងណាក៏នៅតែខឹងនៅតែស្អប់ចឹងក៏បានដឹងថាពនាងមិនពេញបតីចឹងក៏ទៅសុំអ្នកចុងភៅសុំអ្នកចុងភៅសុំនៅជាមួយដើម្បីនឹងរៀនធ្វើមហូបគេក៏ឲ្យនៅរៀនទៅនឹងព្រះបរមពុរិស័ទជាមនុស្សឆ្លាតពីកំណើតមកដែលតបានសាច់ពីណាមកទេអាំងឆ្ងុយអាំងបកែអាំងសាច់ឆ្ងុយចេះប្រឡាក់ចេះថែមគ្រឿងមិនមិនដែលទាំងរៀនផងណាមិនដែលទាំងរៀនផងជាកូនស្ដាច់ធ្វើយ៉ាងឆ្ងុយយកទៅឲ្យព្រះជាដែលមានគេយកទៅដែលជាគាត់ណាបានបើកឡើងធំក្លិនឈ្ងុយអញ្ចឹងសួរថាម្ហូបនេះអ្នកណាធ្វើ
ជីហើយអាចារ្យគេគេថាកូនសិស្សរបស់ខ្ញុំហេមិនមែនកូនសិស្សឯងនឹងអាចារ្យឯណាអាចារ្យអញ្ចឹងអ្នកឯងពីថ្ងៃនឹងតទៅអ្នកឯងធ្វើកិរិយាស្ងោយនឹងយកមកឲ្យយើងមកហើយឲ្យអ្នកអីដែរប្រកែអាំងសាច់នឹងយកធ្វើមហូបធ្វើកិរិយាស្ងោយនឹងសម្រាប់បុត្រីរបស់យើងនឹងអានឹងហេតុបច្ច័យដល់ហើយនឹងរៀបចំទៅដើម្បីឲ្យបានទៅក្បែរនឹងត្រឡប់ទៅវិញព្រះបរមពុទ្ធសាសន៍គិតក្នុងចិត្តថាយើងចិត្តបានជោគជ័យហើយចិត្តបានជោគជ័យបានទៅក្បែរគេណាបានព្រលឹមឡើងណាព្រលឹមឡើងដាំបបោពីព្រឹកណាយករែកទៅណាស្វាយឲ្យណាព្រះច្បុតត្រីទាំង8អង្គទាំង8រូបនឹងទៅតាមប្រាសាទមួយមួយទៅណាព្រះនាងបភាវតីនាងបភាវតីដឹងថាបើយើងនៅតែសង្ងំអញ្ចឹងព្រះរាជាបានចិត្តហើយអញ្ចឹងមានតែយើងស្ដីឲ្យបដិញ្ញចេញទេបានព្រះរាជាត្រឡប់ទៅវិញអញ្ចឹងទៅក៏មកឈរមាត់បង្អួចមាត់ទ្វារឈរមាត់បង្អួចអីឈរមាត់ទ្វារឈរមាត់ទ្វារហ្នឹងខ្ទាស់ទ្វារមកចំហៀងខ្ទាស់ទ្វារមកចំហៀងបើកមកចំហៀងហើយយកដៃហ្នឹងទៅច្រត់នឹងក្របទ្វារនៅមេទ្វារហ្នឹងដែលបរមពុទ្ធសាសនារែកបបមកតាំងមកដល់មុខបន្ទប់ហើយភនាងបភាវតីហ្នឹងក៏ថាឲ្យថាព្រះអង្គធ្វើយ៉ាងហ្នឹងស្មានតែទូបង្គំនឹងពេញប្រតីណាស់ទៅស្ដីឲ្យអញ្ចឹងទៅត្រឡប់ទៅវិញទៅរោនាងយក្ខិនីមកធ្វើជាមហេសីទៅឲ្យព្រះបរមពុទ្ធសាសន៍នឹងទៅរោយាងយក្ខិនីឲ្យសមនឹងព្រះអង្គរូបរាងអាក្រក់អញ្ចឹងនោះបដិញ្ញទៅអញ្ចឹងថាព្រះនាងមិនពេញប្រតីទេធ្វើយ៉ាងហ្នឹងស្មានតែខ្ញុំម្ចាស់ហ្នឹងពេញចិត្តណាស់ទៅទៅយកនាងយក្ខិនីធ្វើជាមហេសីទៅព្រះបរមពុទ្ធសាសន៍ឯនេះផ្លេចគិតថាពាក្យនឹងពាក្យគេស្ដីឲ្យណាវាទៅជារឿងគេនិយាយរោគឺនឹកបានចិត្តថាគេនិយាយរោខ្លួនណាបានគេនិយាយរោសบายចិត្តផ្លេចអស់ក៏បានរៀបរាប់ទនាងអូនណាបងមកកំពីខាងកុសាវតីរាជធានីឆ្ងាយព្រោះហេតុតែពលាងអូននឹងជាស្ត្រីដែលស្អាតណារៀបរាប់ណាដែលដៃអានេះអីអានោះអីរៀបរាប់មុខមាត់ពណ៌សម្បល់ហោហែ2 3ស្លឹកហ្នឹងហោហែរៀបរាប់ណាព្រាមបងមកហ្នឹងក៏ព្រោះតែមហេសីអូនចឹងរៀបរាប់អញ្ចឹងហោហែមកសទុះនាងបភាវតីនឹកសង្ឃឹមថាស្ដីឲ្យអញ្ចឹងទៅឲ្យព្រះអង្គឈឺចិត្តឈឺបតីត្រឡប់ទៅវិញហើយបែរជាមិនឈឺចិត្តទៅជាបានចិត្តទៅវិញបានចិត្តញ័យលែងផ្លិច
និយាយលេងអស់បានបិទទ្វារក្រាំងចូលទៅចូលក្នុងបន្ទប់វិញហើយក៏ទៅនិយាយនាងគោមនាងគោមនាងឯងទៅរកបលែរកអីដើម្បីនឹងឲ្យយើងសោយទៅយើងមិនត្រូវការណាសោយនៅក្រយ៉ាស្ងោយដែលប្របាក់កុសរិទ្ធនឹងធ្វើឲ្យទេណាឲ្យនាងកោមធ្វើឲ្យនាងកោមក៏ធ្វើទៅនៅយូរយូរទៅមិនបានជួបមិនបានជួបនាងតភាវតីនឹងទេបាទព្រោះនាងក៏មិនបានចេញមកឲ្យឃើញដែរនឹងបានពេលមួយនឹងរែកបបរែកទៅរែកទៅមកដល់ចិត្តបន្ទប់នឹងគិតដល់ចិត្តដឹងធ្វើម៉េចបានជួបនាងទៀតទេនឹងដឹងបានជួបនាងទៀតទេគិតបដារែកបដាគិតបដារែកបដាអញ្ចឹងមកដល់មុខបន្ទប់គេល្អលួលដល់លួលព្រុសទៅណាព្រុសនាងបព្វាវតីឮតែព្រុសអញ្ចឹងដឹងថាអស់ព្រះអង្គដួលហើយណាអាណិតគេដែរតាហ្នឹងមានតន់តែចិត្តដាច់អីណាស់ណាចេញបើកទ្វារមកចេញហើយព្រះបរមពុទ្ធសាសន៍ដួលកាប់មុខមកចំហៀងអាហ្នឹងកាប់ហើយដងរែកហ្នឹងសកាត់លើកកហើយផ្កាប់មុខហើយបន្តែមុខផ្កាប់ខ្លួនបន្តែមុខហ្នឹងផ្អៀងចេញតិចណាស់ផ្អៀងចេញមកចំហៀងណាស់ផ្អៀងចេញមកចំហៀងចឹងទៅនាងបព្វាវតីចាំមិនទៅព្រះអង្គសោយទីវង្គតហើយដឹងហ្នឹងអោនមកចិត្តទៅចិត្តទៅចលែកមើលទៅណាព្រះបរមពុទ្ធសាសន៍នោះបើកភ្នែកព្រឹមព្រឹមណាណាអត់ហ៊ានបើកភ្នែកខ្លាំងទេចង់ដឹងមើលគេមកមើលអញអត់ស្ងំណោះមើលទៅទៅអើតមើលមុខគេណាទៅមើលមុខហ្នឹងចង់ដឹងប្រដាច់ខ្យល់ហើយនៅហ្នឹងក៏ទៅចិត្តទៅចិត្តទៅទៅក្បែរចំោះគេណាណាក្បែរចំោះគេអីនោះបើភ្នែកព្រឹមព្រឹមមើលទៅគេនៅស្រឡាញ់អញដែរតាណាវាបានជួទៅនឹងតិចនឹកជួបន្តិចទៅដឹងបានអីទៅលេងគេបលែងគេគិតចុះគិតឡើងក៏បួចទឹកមាត់បួញទឹកមាត់បានមួយមាត់គាត់តែគេដាក់មុខក្បែរចំោះនឹងតិចព្រោះដាក់គេហាច់ទៅនោះខឹងណាណីជូតមុខដើរចូលក្នុងបន្ទប់បិទទ្វារក្រាំងនឹងចូលក្នុងបន្ទប់ខឹងស្មានតែគេងាប់រឿងអីគេបោកឯងសោះអញ្ចឹងឯនោះក៏ងើបឡើងកើបបបកើបអីរែកទៅទៀតទៅណាលំបាកអារព្រោះតែចង់ឃើញគេចង់ស្រឡាញ់គេហ្នឹងវាលំបាកអញ្ចឹងណាបានថាទុកទាំងឡាយហ្នឹងកើតមកក៏ពីសេចក្តីស្រឡាញ់អញ្ចឹងមិនអញ្ចឹងយត់យោមដឹងហើយរឿងជីវិតរឿងរ៉ាវអីសពគប់ប្រការណាការទុកលំបាកផ្សេងផ្សេងសេចក្តីទុកផ្សេងផ្សេងហ្នឹងគឺកើតមកអំពីសេចក្តីស្រឡាញ់សេចក្តីសោកហ្នឹងក៏កើតមកអំពីសេចក្តីស្រឡាញ់ហ្នឹងអញ្ចឹងបានជា
ព្រះសម្មាសម្ពុទ្ធព្រះអង្គទូមានសត្វទាំងឡាយនឹងឲ្យកំចាត់បងទៅនៅក្នុងការស្រឡាញ់ការស្អប់ណាស្រឡាញ់ប្រកបទៅដោយលោភៈដូចជាព្រះបរមពុរិស័ទអញ្ចឹងលោភៈជាប់ជំពាក់ទៅដល់ក្នុងរូបរបស់ស្ត្រីណាជាប់ជំពាក់ទៅដល់ក្នុងរូបទៅលំបាកអញ្ចឹងណាលំបាកលំបិនសពគ្រប់ប្រការព្រោះអីព្រោះតែរូបអញ្ចឹងបានរូបមកក៏សบายចិត្តសบายបតីហើយបើបានទេក៏កើតទុក្ខរូបនឹងជាអារម្មណ៍ធំតាក់ទាញផ្លូវចិត្តធ្វើឲ្យចិត្តនឹងវឹកវរក៏ព្រោះតែរូបក៏ព្រោះតែរូបនឹងឯងតែមានអីរូបនឹងវានៅតែរូបទេតើជាងមានបានអីពីរូបនឹងណាមានបានអីពីរូបនឹងនឹងតិចទៀតទៅរូបនឹងចាស់ទៅក្រំគ្រាទៅណាដូចជាញាតិញោមចាស់ចាស់អញ្ចឹងមានណាគេត្រូវការរូបទៀតអត់ទេហ្នឹងមានណាមកដាក់តំងអីចង់បានរូបអីអត់ទេចាស់នឹងរឿងរូបនឹងអញ្ចឹងមានការបែកធ្លាយណាមានការបែកធ្លាយជាទីបំផុតនឹងនៅក្មេងទៅក៏គួរស្រឡាញ់ហើយការដែលស្រឡាញ់នឹងវាមិនមែនថត់នៅតាំងនៅអីរហូតនោះទេដល់ពេលដល់វិលាននឹងឈប់ស្រឡាញ់វាស្អប់មកវិញនឹងស្រឡាញ់នឹងក៏ស្រឡាញ់ទៅស្រឡាញ់ណាស់តម្រាំតបានរូបគេមកនឹងប្រឹងប្រែងទៅផ្ទះគេវិញមិនដឹងប្រមាណសាណាប្រមាណសាអឺចង់ទៅលេងភូមិនឹងដល់ហ្នឹងចង់ទៅអើគេណាញោមដឹងហើយប្រុសប្រុសស្រឡាញ់ស្រីស្រីមិនទៅហ្នឹងណាតែចង់ទៅលេងផ្ទះគេມັນចឹងញាតិញោមណាដែលតាមកលេងណានៅក្មេងណាតាគាត់នៅក្មេងៗណាគាត់អាចតាមកលេងណានឹងមកអេឃើញតែបោលផ្ទះគេក៏អស់ចិត្តដែរណានឹងរឿងការស្រឡាញ់នឹងចង់ឃើញចង់ជួបណាចង់ឃើញចង់ជួបដំបូងបានត្រឹមតែមកឃើញអស់ចិត្តហើយដែលដល់តែបានឃើញហើយចង់និយាយធ្វើម៉េចបាននិយាយរកគេគេនិយាយរកឯងសិនបើគេហៅឯងវិញថារំភើបអូយរំភើបណាបានគេហៅរកណានឹងដល់តែបាននិយាយបានអីហើយនឹងធ្វើម៉េចបានប៉ះគេបន្តិចណាហ្នឹងនឹងហើយបានប៉ះហើយវាចង់អីផ្សេងផ្សេងទៀតចឹងទៅអានឹងរឿងចំណងរឿងសេចក្តីត្រូវការតណ្ហាហ្នឹងវាអត់ចេះគ្រប់វាអត់ចេះគ្រប់ទេហ្នឹងហើយដានរបស់ហ្នឹងហើយវាមិនមែនគ្រប់ត្រឹមប៉ុណ្្នឹងឯណាវានឹកឃើញទៅចង់បានអីផ្សេងណោចង់បានអីផ្សេងបានប្រពន្ធមួយហើយនឹកឃើញទៅចង់បានប្រពន្ធមួយទៀតណាកើតជារឿងរ៉ាវតោះតែងគ្នាគ្រួសារនឹងក្រមគ្រាឆ្លោះប្រកែកសពគ្រប់ប្រការអីជាដើមអញ្ចឹងព្រោះអីព្រោះតែសេចក្តីប្រាថ្នាត្រូវការចង់បានរូបចង់បានរូបនឹងមកព្រះបរមពុទ្ធិស័តតលំបាកលំបិនព្រោះតែរឿងរូបនឹងដែរក្រោយមកក៏មិនបានជួប
ព្រះនាងបភាវតីហ្នឹងទេបានជួបទេទីមួយជួបនាងគោមនាងគោមគាត់តែឃើញចង់រត់ព្រះបរមពុទ្ធសាសនាតាមចាប់នាងគោមនាងគោមនឹងឯងជួយយើងផងណាណិតយើងនាងឯងជួយយើងបានយើងឲ្យខ្សែកនាងឯងឲ្យខ្សែកនឹងនាងក៏មណិតពរាជាផងចង់បានខ្សែកផងក៏ថាមិនអីឯងចាំមើលទូលគុំទៅនិយាយជាមួយនឹងព្រានាងពេលឱកាសនាងកុំក៏ទៅណាទៅរោចៃរោអីវែកចុះវែកឡើងទៅទៅចាប់អាចៃខ្លួនឯងណោះនាងកុំសបោចៃនឹងទៅចាប់ចៃមកដាក់ឲ្យព្រានាងមានចៃព្រានាងមានចៃនាងវិភវតីថាអីយើងមានចៃចាប់ចាប់ឲ្យយើងមកចាប់ឲ្យយើងមកណែបង្កើតភាពស្និទ្ធស្នាលណាហើយនាងកុំជាតបោចៃខ្លួនឯងឲ្យទៅណែសបោចៃស្ទាបទៅបានស្ទាបទៅបានតែมันមានអីកក់កំដឹងនឹងហើយចុះនិយាយព្រានាងព្រានាងគួរតែអាណិតកបាទកុសិរិទ្ធផងទៅខន់តែលឺតកុសិរិទ្ធប៉ុណ្ណឹងឈប់ឈប់នាងកុំឈប់ញ៉ៃឈប់ញ៉ៃមិនព្រានាងធ្វើអញ្ចឹងមិនសមទេណាខឹងនាងកុំនាងឯងឈប់និយាយស្រៀមតតាំងជាមួយនាងកុំនាងកុំបាត់មាត់អធិនតតាំងជាមួយទេណាខ្លាចអាចញារបស់នាងពភវតីណោះនឹងក្រោយមកយូរទៅកាន់តែយូរទៅព្រះបរមពុទ្ធសាសនានឹងកាន់តែស្រពូនទៅស្រពូនទៅមុខខ្មៅស្រាប់ហើយហ្នឹងណាដល់កើតទុកថែមទៅទៀតទៅហ្នឹងរឹតតែអក្រក់ក្រៃលែងតែធ្វើមហូបជាឆ្ងាញ់ឆ្ងាញ់ព្រឹកឡើងហ្នឹងលាងចានមកព្រឹកធំលាងចានផងធ្វើមហូបផងហើយជាស្ដាច់ធំទៀតណាហើយមកធ្វើអញ្ចឹងណាអាហ្នឹងរឿងអីរឿងមកតែអំពីរឿងការចង់បានរូបណាព្រោះតេតណ្ហាសេចក្តីត្រូវការប្រាថ្នានៅរូបនឹងមកជារបស់ខ្លួនចង់បានមកជារបស់ខ្លួនចង់បានឲ្យជាទីសប្បាយជាទីពេញចិត្តជាទីត្រូវការដែលអំណាចនៃតណ្ហាក៏ជាប់ជំពាក់ទៅនៅក្នុងរូបនឹងក្នុងការនោះប្រអិនប្រអិនជ្រាបនៅរឿងនឹងព្រួតមើលទៅដឹងថានាងពភវតីនឹងរឹងត្អឹងណាស់រឹងត្អឹងណាស់ណាព្រោះតែខ្លួនឯងនឹងមានរូបសម្បត្តិល្អធ្វើបាបព្រះបរមពុទ្ធសាសន៍អញ្ចឹងទៅប្រអិនក៏ចុះមកអន្តរាគមចុះមកអន្តរាគមតែបានណាអន្តរាគមឲ្យខ្លែងសាខ្លែងសាទាំង7សាឲ្យទៅកាន់ព្រះរាជាទាំង7នគរណាទាំង7នគរដាក់សារទៅនេះឲ្យរាជទូតប្រឡងធ្វើជារាជទូតទាំង7ទៅកាន់ព្រះរាជាទាំង7នគរសរសេរថាយើងជាព្រះបាទមាតរាជយើងមានបុត្រីគឺនាងពភវតីឥឡូវហ្នឹងនាងរត់ចោលព្រះបាទកុសិរាជហើយឥឡូវយើងសូមប្រគល់នៅនាងពភវតីហ្នឹងឲ្យទៅព្រះអង្គ
ព្រះជាម្អងបានសបុតនឹងមួយបានសានឹងមួយម្អងបានសានឹងមួយគ្រប់គ្នាឯនោះលើតានាងពភវតីអូនាងពភវតីស្អាតលើស្អាតអញ្ចឹងបាននាំគ្រឿងមណាការនាំបរិវារនាំតបមកទៅហឹកណាសន្ធឹកអើងកងមកមកជុំគ្នានៅនឹងមុខនៅក្បែរនគរហ្នឹង7នគរសួរគ្នាទៅដឹងរឿងណាដឹងរឿងខឹងហេប្របាទមាតរាជមានកូនស្រីតែមួយលើកឲ្យគេដល់តែ7អង្គបានទេប្រគល់នាងពភវតីមកតាមិនអញ្ចឹងយើងនឹងប្រកាសសង្គ្រាមជ្រាកនាងពភវតី7ជ្រាកមកនឹងផ្ញើសារទៅក្នុងវាំងប្របាទមាតរាជហ្នឹងនោះឃើញអញ្ចឹងអត់ដឹងរឿងនោះមានដឹងរឿងអីបានគិតថារឿងហ្នឹងមកពីនាងពភវតីហើយឥឡូវប្រកាសនៅក្នុងវាំងហ្នឹងឲ្យហៅពេជ្ឈឃាតមកដើម្បីនឹងជ្រាកនាងពភវតីជា7ភាគយកទៅឲ្យព្រះជាទាំង7អង្គ7នគរពួកពេជ្ឈឃាតគេមកនាងអាកមហេសីរបស់ព្រះបាទមាតរាជដែលជាពមេតារបស់នាងពភវតីដឹងអញ្ចឹងទៅទៅជួបព្រះជាព្រះអង្គមិនក៏ព្រះអង្គធ្វើអញ្ចឹងដាក់បទទូបង្គំណាបទទូបង្គំខុសអីថាមកពីនាងហ្នឹងហើយប្រសិនបើយើងមិនប្រគល់នាងពភវតីនឹងឲ្យទៅព្រះជាទាំង7នគរទេគេនឹងធ្វើសង្គ្រាមហើយប្រជានរះនឹងត្រូវស្លាប់អស់ហើយអញ្ចឹងមានតែអញ្ចឹងឯងដែលជាដំណោះស្រាយនឹងឯនោះក៏យំត្រឡប់ទៅប្រាប់បុត្រវិញណាបុត្រពមេតាជួយបុត្រមិនបានទេបងបីតាក៏មិនបានឥឡូវនឹងពេជ្ឈឃាតកំពុងតែសំលៀងកំបិតហើយកូនអើយរងចាំការបហាជីវិតកាត់ជំរាកជំរាកតំពីកង់អីហ្នឹងទៅអ្នកនាងពភវតីដឹងចឹងភ័យយំណាយំរៀបរាប់ណារៀបរាប់ថាទូបង្គំនឹងមានសម្បល់ស្អាតណាស្ដាយនៅរូបណាណាស្ដាយនៅរូបខ្លួនឯងតែស្អាតហ្នឹងហើយសវឹងរូបអាហ្នឹងចឹងពមេតាពេលដែលបុតស្លាប់ទៅពេលដែលគេកាត់នៅបុតនឹង7កង7កណាត់អញ្ចឹងពមេតាឲ្យគេប្រមូលនៅសាកសពរបស់បុតហើយកប់ទុកឲ្យស្រួលព្រោះបុតខ្លាចស្លាប់ហើយនៅខ្លាចទៀតណាខ្លាចឆ្កែខាំណាខ្លាចឆ្កែក្នុងព្រៃនឹងមកស៊ីសាច់បុតបុតខ្លាចណាស់ណាហើយសូមឲ្យពមេតានឹងដាំផ្កាណានៅនឹងលើភ្នៅរបស់បុតទៅនឹងហើយដាំអញ្ចឹងឲ្យគេឃើញផ្កាហ្នឹងទៅនឹកឃើញនាងនាងនឹងស្អាតដូចផ្កាអញ្ចឹងនឹងអញ្ចឹងទៅពមេតាហ្នឹងយំអែលកូនបុតទៅបុតណាប្រសិនបើប្របាទកុសិរិទ្ធនៅនឹងវិញណាយើងមិនភ័យទេមិនបារម្ភទេនាងពភវតីភ្ញាក់ខ្លួនពមេតាប្របាទកុសិរិទ្ធនៅក្នុងវាំងយើងនេះតើពមេតាអ្នកស្រាប់តែពមេតាថាបុតប្រហែលជាវង្វេងហើយស្លុតហើយបានជារវើរវាយយាយអញ្ចឹងប្របាទកុសិរិទ្ធណាមកនៅក្នុងវាំងយើងនោះបុតកុំសោយសោកអីតើអត់ទេពមេតា
សម្បាកុសរិយធ្វើធ្វើបាយទឹកធ្វើកិយាស្ងើឲ្យយើង7ខែហើយពមេដានេះមិនក្បត់និយាយអញ្ចឹងបើពមេដាមិនជឿសួរនាងកោមទៅសួរនាងកោមនាងកោមថាព្រះជាមកនឹង7ខែហើយណាបានវឹងទៅជួបប្របាទមត្តរាជថាព្រះជាប្របាទកុសរិយមកនៅក្នុងវាំងយើងធ្វើអាហារឲ្យយើងសោយរាល់ថ្ងៃណា7ខែហើយព្រះរាជាប្របាទមត្តរាជឮអញ្ចឹងដឹងថាព្រះជាជាស្ដេចធំហើយមកអញ្ចឹងណាឃ្លៀងទៀតហើយណាណាឃ្លៀងណាចេះតែមកណាហ្នឹងហើយតទៅអែនាងតភាវតីហ្នឹងបានរៀបរាប់រៀបរាប់រឿងព្រះបាទកុសរាជហ្នឹងដែលមកនៅនឹងនគរមត្តរតហ្នឹងសាកលនគរហ្នឹង7ខែហើយព្រះជាក៏មិនដឹងចឹងទៅបានព្រះជាប្របាទមត្តរាជនឹងនាំមហេសីមកសុំទោសណាមកសុំទោសព្រះបាទកុសរាជនឹងថាខ្លួនមិនបានដឹងអរិយពេល7ខែហើយព្រះអង្គមិននៅក្នុងវាំងរបស់ទូបង្គំនឹងមានការខុសឆ្គងខ្លាំងណាស់នឹងខុសឆ្គងខ្លាំងណាស់ចឹងទៅព្រះបាទកុសរាជក៏ថាមិនអីទេមហាបពិត្រព្រះរាជាមិនខុសអីទេមិនខុសអីទេអញ្ចឹងក៏ឲ្យត្រឡប់ទៅវិញទៅនឹងហើយព្រះបាទកុសរាជដឹងថាតិចទៀតនាងកុនាងតភាវតីហ្នឹងមកអង្វរដែរហើយដឹងតែគេមកអង្វរអញ្ចឹងអាទឹកលៀងចានញាតញោមហ្មងទឹកលៀងចានជាហើយជុំវិញណាជាជុំវិញណាហើយជា4-5ម៉ែត្រ4-10ម៉ែត្រជុំវិញហ្នឹងជាសិតទៅទឹកហ្នឹងជាទឹកជុំវិញកន្លែងលៀងចានហ្នឹងធ្វើមិនដឹងឈរលៀងចាននៅកណ្ដាលទឹកហ្នឹងឯងចង់ដឹងមើលតើនាងហ្នឹងហ៊ានអង្គុយក្នុងទឹកហ្នឹងទេណាចង់ចាញ់ចាដែរណាដឹងនាងបភាវតីនាំប្អូនប្អូនមកមកឃើញទឹកចឹងលែងខ្លាចទេពេលហ្នឹងខ្លាចងប់ជាងណែខ្លាចងប់ជាងចឹងគេលុយផុកមកណាមេសាជាកុសិរាជហ្នឹងជាន់ផុកឡើងប្របាច់ជុំវិញទៀតនោះចូលមកលិទ្ធិគង់បអោបជើងទៀតណាណែអោបជើងដឹងទៅបាននិយាយសូមព្រះរាជាជួយទូបង្គំផងទូបង្គំមានភ័យហើយនឹងប្របាក់កុសរាជពេលហ្នឹងថារំភើបអស់យ៉ាងញាតិញោមគិតមើលក្នុងចិត្តណា7ខែហើយគេមិននិយាយរកហើយពេលហ្នឹងគេមកអង្វរអោបជើងទៀតនោះមិនមិនទន់ចិត្តអញ្ចឹងទៅក៏ចាប់គេលើកឡើងចាប់ស្មាលើកមកនាងអូនកុំបារម្ភអីណា
បងធានាថាមិនឲ្យតនាងអូនមានភ័យឡើយដឹងលួងលោមអញ្ចឹងណាបានឈប់លៀងចានទៅឈប់លៀងចានហើយទៅស្លៀកពាក់អីក្រងធ្វើជាស្ដាច់ក្រងរៀបជាស្ដាច់ទៅឡើងជិះតម្រៃតែទីណាងនាងបភាវតីនឹងគุยក្បែរផងអូអស់យ៉ាងពេលហ្នឹងណាបានគេគุยក្បែរធ្វើអស់យ៉ាងចឹងទៅក៏បានណាឡើងលើដំរីចេញដំណើរទៅច្បាំងជាមួយនឹងស្ដេចទាំងរំពីនគរបើកទ្វារក្រុងឡើងស្រែកយ៉ាងសន្ធាប់ទៅណាដោយភាពមានអ្នកខ្លួនឯងជាស្ដេចធំផងស្រែកឡើងថាយើងនឹងហើយជាបបាក់កុសរាជអ្នកណាចង់បាននាងបភាវតីពីយើងចូលមកណាថាអញ្ចឹងហើយនោះតបទាំង7នគរមានចាប់ផ្លឹកថាប្របាទកុសរាជអីអត់ផងឮថាកុសរាជប៉ុណ្ណឹងពួកតបហ្នឹងមាននៅអីតាន់រត់តិចអស់រត់ចោលស្ដាច់ទាំង7នគរយកតែមកសក់ទៅពេលហ្នឹងទៅណាខ្លាចខំទៅលឺសំឡេងខ្លាចចាប់បានស្ដាច់ទាំង7នគរហ្នឹងទៅណាចាប់បានយកទៅឲ្យប្របាទមតរាជរាជាថាព្រះអង្គចាត់ចែងទៅពួកព្រះអង្គជាស្ដេចធំនឹងបកលឲ្យមតរាជនឹងចាត់ចែងប៉ុន្តែព្រះអង្គមិនហ៊ានឲ្យប្របាទកុសរាជនឹងចាត់ចែងវិញបានប្របាទកុសរាជនឹងចាត់ចែងថាឡើយចេះទៅណារាជាទាំង7អង្គនឹងក៏មិនមែនខុសឲ្យដែរណាព្រោះម្នាក់សិតតែចង់បានអញ្ចឹងខ្ញុំទូបង្គំក៏ចង់បាននាងបភាវតីគេក៏ចង់បានអញ្ចឹងឥឡូវកុំឲ្យខាតព្រះអង្គនៅមានបុត្រី7អង្គដែរឥឡូវរៀបឲ្យ7អង្គនឹងដែរទៅអ្នកស្ដេចទាំង7នគរនឹងទៅអញ្ចឹងយកម្នាក់មួយទៅហ្នឹងបានម្នាក់មួយទៅអាហ្នឹងมันខាតអីណាចំណេញទេតើអ្នកមួយត្រឡប់ទៅនគររៀងរៀងខ្លួនទៅក្នុងកាលនោះប្រអិនណាប្រអិនជ្រាបមើលទៅដឹងពីភាពឆ្លាតវៃរបស់ព្រះបរមពោធិសត្វបានចុះមកប្រទៀននៅកែវមณีទៀននៅកែវមณีចំពោះព្រះបរមពោធិសត្វខន្តែកែវមณีនឹងបានដល់ពហោះរបស់តបាកុសិរីភ្លាមស្រាប់តែសម្បល់ខ្មៅនឹងបាត់អស់ទៅញាតិញោមបាត់អស់ស្អាតដូចជានាងបភាវតីអញ្ចឹងនាងបភាវតីនឹងស្អាតប៉ុណ្ណាសម្បត្តិកុសលនឹងក៏ប្រហែលនឹងមិនលើសគ្នាអ្នកស្ដេចទាំងពីរអង្គនឹងស្អាតប្រហែលគ្នាញាតិញោមគិតនឹងចិត្តមើលតើនាងបភាវតីនឹងសប្បាយចិត្តប៉ុណ្ណាអូបានស្វាមីខ្ញុំស្អាតហ្នឹងស្អប់យូរហើយណាស្អប់រឿងខ្មៅហ្នឹងណាអានឹងអញ្ចឹងបានថាគេខំឲ្យវាសអឲ្យស្អាតហ្នឹងហើយថ្មនេះវាកែម្លាំងទេណាខ្មៅនៅតែខ្មៅអញ្ចឹងហ្នឹងបាច់ចាំប្រើលេអីទេមើលទៅប៉ណ្ណឹងហើយជាដឹងហ្នឹងហ្នឹងទៅមិនក៏មិនរួចដែរណាញាតញោមហេថាម៉ាស៊ីនតិចវាសមានសអីដដែលអញ្ចឹងឯងហ្នឹង
ហ្នឹងហើយស្ដេចទាំងពីរអង្គហ្នឹងសរាជាព្រះបាទកោសរាជនិងនាងពភវតីហ្នឹងក៏បានហែដង្ហែទៅកាន់នគរកុសាវតីរាជធានីវិញទៅហើយមានការសោយសោកតរៀងទៅអើយអាហ្នឹងចាប់ហើយណាសោមនមោទនីណាចប់រឿងហើយរឿងដាច់កណាត់ណាឡែងទៅភ្លៀងមកអន្តរាគមណាហ្នឹងញាតិញោមសិក្សាធរអាអំពីប្រវត្តិរឿងរ៉ាវព្រះបរមពុទ្ធិស័ក្តិទាំងបានដឹងរឿងថាអ្វីអ្វីទាំងអស់គឺសត្វតែមានហេតុមានបច្ច័យនៃអ្វីនោះសត្វតែមានហេតុមានបច្ច័យនៃអ្វីនោះមិនដែលមានសង្ខារធរណាដែលកើតប្រសិយៈហេតុទេណាស្ដាប់រឿងនឹងហើយបាននៅការពិចារណានឹកឃើញថាដែលនាំឲ្យខ្មៅហ្នឹងមកពីទោសៈទេតើណានាំមកអំពីទោសៈរឿងការប្រត់គ្នារឿងការបែកគ្នាហ្នឹងមកពីប្រាថ្នាមិនចង់ជួបហើយដល់លបានជួបដោយសារអីពិសាបនដែរតើអញ្ចឹងបានថាញាតិញោមចេះតែសួរធ្វើម៉េចឲ្យខ្ញុំហ្នឹងបានជួបគ្នាទៀតហ្នឹងចង់ជួបឲ្យវាណាហ្នឹងញាតិញោមចង់ជួបដែរចង់ជួបឲ្យវាល្អឥឡូវហ្នឹងគាត់ស្លាប់ចោលនឹងតែខ្ញុំកណាអាចចង់ជួបគាត់បានដែរអត់នឹងស្មានថាធ្វើបន់ទៅប្រាថ្នាទៅបានជួបហើយណាប្រសិនបើគាត់កើតតែក្នុងកំណើតល្អល្អហើយយើងធ្វើបន់ដែរល្អដែរទៅបានជួបគ្នាហើយណាកុំឲ្យតែគាត់ទៅកើតដេរិឆានសុំតែកើតដេរិឆានដែរវ៉ាណាកុំទៅអីឲ្យគាត់ទៅសិនទៅចាំជួបគ្នានៅឋានសួគ៌ទៅវាឯងធ្វើបាបទៅនឹងសិនទៅខ្ញុំដឹងទេខ្ញុំចាំនៅនោះនឹងអញ្ចឹងណាណាប្រាថ្នាចង់ជួបហ្នឹងកុំឲ្យទៅជួបក្នុងកំណត់ទេរឆាងកំណត់ប្រែតហ្នឹងវណាអញ្ចឹងគឺជួបគ្នាក៏ក្នុងកំណត់មនុស្សហើយជាអ្នកមានធម៌ដូចគ្នាចេះស្ដាប់ធម៌ចេះរក្សាសីលចេះធ្វើទានលះបង់ដូចគ្នាយ៉ាងទៅបានជួបគ្នារហូតដូចជាព្រះកាសបៈអញ្ចឹងណាព្រះមហាកាសបៈណាតបលិមាននុកនឹងផតទាកាពិឡានីបានជួបគ្នាច្រើនជាណាស់ព្រោះតែការធ្វើបុណ្យមកនឹងឥឡូវហ្នឹងរឿងកុសរាជហ្នឹងចប់បញ្ជាក់អំពីរឿងកាមគុណហ្នឹងព្រះអង្គសម្ដែងធម៌ហ្នឹងចប់ទៅភិក្ខុដែលចង់សឹកណាស្ដាប់ទៅបានសម្ដែងសោតាបានបុគ្គលទៅហ្នឹងលែងចង់សឹកហើយលែងនឹកនៀនហ្នឹងទៀតហើយនៀនហ្នឹងក៏គេមិនដឹងថាលោកហ្នឹងនឹកអីដែរអញ្ចឹងព្រះអង្គសម្ដែងថាហ្នឹងហើយរឿងរូបហ្នឹងអញ្ចឹងវាជាអារម្មណ៍មួយដែលធ្វើឲ្យចិត្តហ្នឹងវាជាប់ជំពាក់ជាប់ជំពាក់ទៅនៅក្នុងរូបហ្នឹងហ្នឹងបានជានៅក្នុងព្រះធម្មបទនៅក្នុងព្រះធម្មបទព្រះអង្គសម្ដែងអំពីរឿងការជាប់ជំពាក់ក្នុងរូបហ្នឹងណាក្នុងការនៅឯងនៅនឹងក្រុងសាវត្ថីណាចូលរឿងមួយទៀតហ្នឹងណាណាពេកផ្លិចដឹងរឿង
ដែរនៅក្រុងសាវត្ថីមានបរិះកំសត់ម្នាក់ណាបរិះហ្នឹងមានប្រពន្ធស្អាតណាប្រពន្ធស្អាតហ្នឹងក៏ពិបាកដែរណាអាហ្នឹងបានប្រពន្ធស្អាតស្អាតតែមែនតើដូចខ្លួនឯងកំសត់ទេមិនជាអ្នកធូរធារអីណាស់ណាទេក្នុងការនោះពរាជាព្រះបាទបសេនតិកោសលនឹងព្រះបាទបសេនតិកោសលព្រះអង្គប្រពៀតព្រះនគរពៀតព្រះនគរព្រះអង្គគង់ប្រថាប់លើដំរីដំរីដែលជាព្រះទីនាងដំរីហ្នឹងឈ្មោះថាបណ្ឌរិកៈណាបណ្ឌរិកៈបណ្ឌរិកៈហ្នឹងប្រែថាផ្កាឈូកសណាផ្កាឈូកសនឹងហើយដំរីហ្នឹងក៏ពណ៌សទៀតណាពណ៌សដូចជាផ្កាឈូកសអញ្ចឹងបានជាឈ្មោះថាបណ្ឌរិកៈនឹងព្រះអង្គយាងទៅក្នុងព្រះនគរមហាជនហ្នឹងគេជួយឆោផ្អើលនឹងជួយឆោផ្អើលក្នុងការនោះនាងដែរជាប្រពន្ធរបស់បរិះកំសត់ហ្នឹងបើកប្រអួចមើលបើកប្រអួចប្រសាទមើលទៅកលិចទៅឃើញព្រះរាជាព្រះរាជាកលិចវឹកទៅឃើញនាងហ្នឹងដែរនឹងឃើញនាងនឹងដែរនាងនឹងឃើញព្រះជាហើយក៏បាត់ប្រអួចវិញទៅព្រះជានឹងឃើញនាងនឹងដូចជាប្រច័នពេញវងអញ្ចឹងមានចិត្តស្រឡាញ់ប្រតិពតនឹងនាងនឹងគេបាត់ទ្វារប្រអួចទៅបាត់ប្រអួចទៅចង់ធ្លាក់ពីលើកតម្រៃស្លុតនេះថាធ្លាក់ក្នុងអន្លង់ស្នេហ៍ណាហ្នឹងទុកចិត្តបានចង់ធ្លាក់ពីលើតម្រៃអ្នកឃើញគេស្អាតអញ្ចឹងទៅក៏ឲ្យគេហែចប់ឆាប់ចប់ដល់ចប់ទៅសួរអាមាត្យនៃអាមាត្យអ្នកបានឃើញផ្ទះមួយនោះដែលយើងបានឃើញណាឃើញតើព្រះអង្គហើយអ្នកបានឃើញស្ត្រីម្នាក់ដែលអើពង្អួចមើលមកទេឃើញព្រះអង្គខ្ញុំព្រះអង្គឃើញអ្នកឯងស្ទើរទៅស៊ើបមើលទៅស៊ើបមើលតើតើនាងហ្នឹងមានស្វាមីហើយនៅហ្នឹងអាម៉ែក៏គេទៅក៏មកប្រាប់ទូព្រះរាជាបបិទ្ធព្រះអង្គនាងមានស្វាមីហើយហ្នឹងនាងមានស្វាមីហើយខាត់ទុកលំបាកចិត្តធ្វើម៉េចបាននាងហ្នឹងមកទេឥឡូវហ្នឹងគេមានស្វាមីមានយកងាយទេមានប្រពន្ធច្រើនហើយហ្នឹងណានាងមល្លិកាហ្នឹងក៏ស្អាតណាស់ដែរហ្នឹងឯងឃើញគេស្អាតចង់បានទៀតរឿងហ្នឹងរឿងចេតីត្រូវការតណ្ហាហ្នឹងណាហ្នឹងបានទៅនិយាយនឹងរាជបរិះអ្នកឯងទៅហៅប្តីគេមកឲ្យហៅស្វាមីគេមកអីនោះគាត់តែដឹងថាព្រះរាជាឲ្យហៅប៉ុណ្ណឹងដឹងថាភ័យយើងកើតមកអំពីប្រពន្ធស្អាតហ្នឹងភ័យដែលយើងមានភ័យហ្នឹងគឺមកអំពីប្រពន្ធស្អាតហ្នឹងប្រពន្ធស្អាតយ៉ាប់ដែរតើហ្នឹងមានទៅស្រួលអីម៉ានកើតទុកខ្លាចគេយកឥឡូវព្រះរាជាត្រូវការហើយហៅទៅព្រះរាជាថាអ្នកឯងឈប់ធ្វើការទៅ
មកបំរើយើងមកបរោះកំសត់ហ្នឹងថាទេព្រះអង្គខ្ញុំព្រះអង្គធ្វើការឯនោះហើយខ្ញុំព្រះអង្គនឹងថ្វាយនៅសួយសាកដល់ព្រះអង្គថាយើងមិនត្រូវការសួយសាកអីទេមកនៅក្នុងវាំងមកមិនដឹងមិនហ៊ានប្រកែកបានព្រះជាហ្នឹងឲ្យប្រគល់នៅខែលនៅកំបិតនៅដាវហ្នឹងសម្រាប់ធ្វើជាអ្នកបំរើក្នុងវាំងក្នុងវាំងទៅនឹងបរោះកំសត់នឹងធ្វើការម៉ត់ចត់ធ្វើការមិនហ៊ានឲ្យធ្វេសប្រហែសធ្វើការល្អអញ្ចឹងទៅព្រះជាចាប់កំហុសមិនបានគេថាតែចាប់កំហុសបានគឺប្រហារជីវិតហ៎គិតអញ្ចឹងណាគិតក្រក់ក្រៃអញ្ចឹងអានឹងរឿងអីរឿងចង់បានប្រពន្ធគេចង់បានប្រពន្ធគេរឿងនឹងអញ្ចឹងណាតណ្ហាហ្នឹងវាបញ្ជាហើយសម្បីតែពរិជាហ្នឹងក៏តណ្ហាប្រើបានណាពរិជាត្រូវតណ្ហាហ្នឹងប្រើឲ្យតែចង់បានប្រពន្ធគេមកណាចង់បានប្រពន្ធគេមកបរោះហ្នឹងធ្វើការល្អពរិជាមិនអាចចាប់ទោសបានទេក៏ចេះតែរួចខ្លួនទៅពរិជាគិតថាយើងទ្រាំបានណាពូស្រឡាញ់ប្រពន្ធគេណាត្រមបានការមរិយកៈនឹងវាដុតទោសណ្ដានចិត្តក្តៅណាក្តៅក្រៃលែងណាភ្លើងគឺរិយកៈនឹងវាក្តៅក្នុងចិត្តក្តៅដុតទោសណ្ដានចិត្តរបស់ព្រះជាននឹងឲ្យក្តៅអន្តះអន្តែងផ្ទុំមានលុយអីនឹកប្រពន្ធគេតែប្រពន្ធឯងមិនព្រមនឹកតែនឹកប្រពន្ធគេអាហ្នឹងបែបបង្ខ្លាយរកាដែរទេមិនទៅណាណាញាតិញោមឆ្លប់លឺគេថាខ្លាយរកាដែកចឹងណាអធិយនប្រពន្ធគេឃើញប្រពន្ធគេស្អាតសម្បត្តិបសេនតិកោសក្នុងការហ្នឹងមានគិតអីអញ្ចឹងអីអត់ទេហ្នឹងបានហៅបរោះហ្នឹងមកថាអ្នកឯងត្រូវទៅយកណាស្អែកហ្នឹងស្អែកព្រឹកហ្នឹងត្រូវទៅយកនៅដីអរុនដីពអរុនហើយនឹងផ្កាកមត់និងផ្កាបតុមនឹងអំពីត្រោយស្ទឹងខាងនីយប្រមាណពីនឹងទៅមួយយូចណាឲ្យទៅរកនៅដីពអរុនផ្កាកមត់ហើយនឹងផ្កាបតុមមកឲ្យតាន់ពេលយើងស្រង់ទឹកពេលល្ងាចដល់មកមិនតាន់ទេនឹងប្រហាជីវិតដាក់អញ្ចឹងនោះដឹងតែថាយើងមាននេះហើយពេលនេះហ្នឹងបានព្រឹកឡើងព្រឹកឡើងប្រាប់ប្រពន្ធថាបាយឆ្អិននៅប្រពន្ធថាមិនទាន់ឆ្អិនទេកំពុងតែមិនទាន់ពុះតែមិនពុះមិនទាន់បានឆ្អិនអីស្រួលបួលទេថាយើងមិនអាចបណ្ដោយពេលវេលាបានឥឡូវដួសទាំងទឹកបាយដួសទាំងក្របបាយហ្នឹងមកដាក់ក្នុងកញ្ច្រែងដាក់ក្នុងភាជនៈយើងយកទៅហ្នឹងបរោះហ្នឹងបានទាំងឆៅហ្នឹងយកទៅដើរចងាយមួយយោជដើររហូតណារត់ផងដើរផងដើរយូរយូរទៅបាយឆ្អិនណាយកទាំងទឹកទាំងអីដោយមកទាំងអងដល់តែឆ្អិនហើយដួសបាយមកចំណែកទុកមកចំណែកទៀតបរិភោគដើរដើរទៅទៅជួបអ្នក
ធ្វើដំណើរដែរក៏ឲ្យទៅគេថាថាអ្នកដល់ចម្រើនអ្នកបរោះដល់ចម្រើនអ្នកយកបាយរបស់ខ្ញុំនឹងខ្លះទៅព្រោះថាបាយហ្នឹងមិនមែនជារបស់សល់ទេនឹងអ្នកបរិភោគទៅអ្នកធ្វើដំណើរហ្នឹងក៏គេទទួលទៅគេទទួលហើយបានទៅបន្តិចបរិភោគហើយបាចក្របបាយហ្នឹងចូលទៅក្នុងទឹកណាចូលទៅក្នុងទឹកនឹងហើយបានពោលនៅវាចាលឺឮថាដោយអំណាចបុណ្យដែលយើងបានធ្វើហើយបានឲ្យនៅបាយនឹងចំពោះអ្នកធ្វើដំណើរបានបាចនៅបាយនឹងដល់ត្រីទាំងឡាយនៅក្នុងទឹកដូច្នេះយើងសូមចែកបុណ្យទៅដល់ទេវតាទាំងឡាយដល់អ្នកទាំងឡាយណាសូមអ្នកទាំងឡាយនឹងនាំយកនៅដីពរអរុនផ្កាកមុតនិងផ្កាបទុមមកឲ្យយើងផងប្រកាសឮឮអញ្ចឹង3ដងព្រោះដីពរអរុនហ្នឹងមានតែនៅក្នុងឋាននាគទេណាមាននៅក្នុងឋាននាគទេបានបានរកបានអញ្ចឹងបរោះហ្នឹងក៏ប្រកោប្រកាសឮឮអញ្ចឹងក៏ប្រកាសឲ្យឮឮទៅដើម្បីឲ្យពួកនាគហ្នឹងបានឮពួកនាគហ្នឹងបានឮក្នុងការនោះស្ដេចនាគក៏ចេញមកសួរបរោះកំសត់នឹងបនណាបនបរោះកំសត់នឹងដែរបរោះកំសត់នឹងប្រកាសថាបនដោយពន់ដោយចំណែកនៃពន់ដែលខ្ញុំបានឲ្យហើយដល់បានឲ្យបាយហើយដល់អ្នកធ្វើដំណើរណាហើយនឹងបនរាប់រយដែលខ្ញុំបានឲ្យហើយដល់ត្រីទាំងឡាយដល់សត្វទេរឆានទាំងឡាយបានន័យថាឲ្យសត្វទេរឆាននឹងបាន100ណាឲ្យដល់មនុស្សអត់សល់នឹងបាន1000អញ្ចឹងបុណ្យនឹងខ្ញុំសូមចែកដល់ទេវតាទាំងឡាយផងដល់អមនុស្សដល់នាគទាំងឡាយផងសូមអ្នកទាំងឡាយនឹងជួយខ្ញុំនៅព្រះជាឲ្យខ្ញុំនឹងយកមករកនៅអរុនពរមាសណាឲ្យយកនៅដីពរអរុនផ្កាកមុតនិងផ្កាបទុមបាននាគនឹងចេញមកសួរអ្នកបរោះដល់ចម្រើនអ្នកឯងឲ្យបនយើងម៉ែណាអ្នកឯងពោលមាញ់ហ្នឹងពោលទៅឲ្យបនយើងម៉ែណាបញ្ជាក់ពីបីដងបានបរោះហ្នឹងថាខ្ញុំបកលឲ្យហើយខ្ញុំឲ្យហើយសូមអ្នកហ្នឹងចូលយកនៅណដីពរអរុននឹងមកឲ្យខ្ញុំផងនឹងឲ្យបនហ្នឹងខ្ញុំសូមជូនទៅអ្នកបាននាគហ្នឹងក៏ជ្រះថ្លាត្រេកអរអនុមោទនាហើយក៏នាំយកនៅដីពរអរុននាំយកនៅផ្កាកមុតនិងផ្កាបទុមហ្នឹងយកទៅឲ្យបរោះហ្នឹងទៅហ្នឹងឆ្លាតដែរតាបានប៉ុណ្ណឹងហើយវឹងមិននៅបង្អែបង្អង់យូរទៅរត់ត្រឡប់ទៅវិញព្រះជាដឹងថាបរោះហ្នឹងអាចមកវិញតន់ពីព្រោះថាអ្នកខ្លះអាចមាននៅមុនអាចមាននៅវិជ្ជាអីអីអាចនឹងមកទាន់ពេលបានអញ្ចឹងឲ្យគេបិទទ្វារនគរតាំងតែពីថ្ងៃបិទទ្វារហើយឲ្យយកសោទៅឲ្យព្រះជាទៀតនឹងបរោះហ្នឹងក៏ណាត្រឡប់ទៅវិញទៅដល់បិទទ្វារប្រាប់គេថាបើកទ្វារខ្ញុំមកបើកទ្វារខ្ញុំមកនឹងបានណាពួកអ្នកយាមទ្វារថាបើកបានទេព្រះជាឲ្យបាត់ហើយថាទេយើងជាទូតរបស់ព្រះជាយើងជារាជទូតរបស់ព្រះជាត
ថាអត់ទេសោនៅព្រះជានោះនឹងអញ្ចឹងដឹងថាព្រះជាចង់ធ្វើបាបអញ្ចឹងនឹកថាយើងអន្តរាយហើយពេលនេះអញ្ចឹងក៏ទុកដាក់នៅការកមត់នៅការបតុមដីពររនៅនឹងក្បែរមាត់ទ្វារហ្នឹងគិតក្នុងចិត្តថាតើយើងទៅឯណាណាយើងទៅឯណាហ្នឹងគិតទៅថាមានតែទៅវត្តណាមានតែទៅវត្តទេដែលអាចជាទីពឹងពីព្រោះថាភិក្ខុសង្ឃទាំងឡាយគង់នឹងមានចិត្តទន់គង់តែនឹងមានចិត្តទន់បានក្នុងអធិកថាបញ្យលថាសពសัตว์ទាំងអស់ដែលមានសេចក្តីសុខមិនដែលនឹកឃើញប្រសងទេឃើញណាមិនដែលនឹកឃើញថាក្នុងវត្តមានលោកទេឃើញណាអត់ដែលនឹកឃើញទេក្នុងអធិកថាបញ្យលណាសពសัตว์មនុស្សសัตว์ហ្នឹងពេលដែលមានសេចក្តីសុខសេចក្តីសប្បាយក្អាក្អាយទៅដោយកាមគុណហ្នឹងមិនដែលគិតថាក្នុងវត្តមានលោកទេដល់ទៅពេលកើតទុកលំបាកចិត្តបាននឹកឃើញទៅអោវត្តជាទីពឹងអញ្ចឹងមិនចឹងទៀតយោណាមានអ្នកកើតទុកមករោវត្តនឹងច្រើនណាស់ណាកើតទុកមករោវត្តមករោប្រសងទៅដើម្បីបានស្ដាប់ពធទេសនាហ្នឹងទេមកលោកតាអើយខ្ញុំកណាធូរចិត្តណាស់នឹងសត្វលោកតាទាំងអស់ថ្ងៃណាក៏លោកតាដែរអាត្មាហ្នឹងនឹងណាហើយក្មេងមកហៅលោកតាខ្ញុំកណាអរគុណលោកតាណាស់ខ្ញុំកណាកើតទុកលំបាកចិត្តឥឡូវហ្នឹងបានស្ដាប់ធម៌លោកតាទៅនឹងធូរចិត្តណាបានធូរចិត្តបានស្បើយអំពីទុកកង្វល់ធ្លាប់កើតទុកព្រោះប្រត់ប្រាស់នៅម្ដាយព្រោះប្រត់ប្រាស់នៅរឿងរ៉ាវអីផ្សេងផ្សេងឥឡូវហ្នឹងស្ដាប់ធម៌លោកតាទៅនឹងធូរចិត្តនឹងអរគុណនឹងអញ្ចឹងហ្នឹងហើយអ្នកដែលកើតទុកហ្នឹងគឺទៅរកលោកតាទៅរកគុណចាស់រកប្រសងទៅវត្តទៅនឹងហ្នឹងហើយដែលកើតទុកមករកវត្តហ្នឹងវាល្អអញ្ចឹងតែយើបើកើតទុកនឹកទៅរកកន្លែងស្លាប់ហ្នឹងមិនវល់ហើយណាព្រោះអ្នកដែលកើតទុករត់ទៅរកកន្លែងស្លាប់ហ្នឹងក៏មិនតិចដែរអាហ្នឹងព្រោះឧបនិស្ស័យដែលมันបាននឹកឃើញទៅនៅក្នុងផ្លូវល្អណាម្ល៉េះហើយក៏ចេះតែចិត្តហ្នឹងវាអោសទាញទៅរកផ្លូវมันល្អវង្វេងវង្វាន់នៅក្នុងសង្សារវដ្តព្រោះអីព្រោះតែបាត់បង់នៅរបស់ជាទីស្រឡាញ់ព្រោះតែការទុកខ្លាំងពេកណាការទុកលំបាកចិត្តណាសពគបការរឿងរ៉ាវអីយណាយណាព្រោះតែកើតមកអំពីសេចក្តីស្រឡាញ់ហ្នឹងបរោះហ្នឹងអញ្ចឹងកើតទុកលំបាកចិត្តមិនដឹងទៅណាមានតែទៅវត្តរត់ចូលវត្តចេតពុនណាទៅវត្តចេតពុនទៅក្នុងកាលនោះព្រះរាជាក្នុងយប់នឹងឯងបន់ឲ្យតែភ្លឺអង្គថាចាប់បរោះហ្នឹងយកទៅប្រហារជីវិតណាយប់ឡើងហ្នឹងផ្ទុំមានលក់ឯណាវល់សັບរសល់ណាកាមគុណនឹងវាដុតដូរសន្តានចិត្តឲ្យវាក្តៅកុហលកុហាយក្តៅកុហលកុហាយព្រោះអីណាព្រោះតែកាមជាបច្ច័យណាព្រោះតែកាមជាបច្ច័យធ្វើឲ្យព្រះរាជានឹងផ្ទុំមិនលក់ឯណាអាហ្នឹងរសាប់រសល់នឹកនីបន់ឲ្យតែភ្លឺអាហ្នឹងបន់ឲ្យតែភ្លឺហ្នឹងហើយវាត្រីយូព្រោះអីព្រោះដេកមិនលក់
អ្នកញាតិញោមឲ្យតែថាសម្រាប់មនុស្សអីហ្នឹងយប់ហ្នឹងក៏យួរយូក្រភ្លឺម្លេះក្រភ្លឺអីម្លេះហ្នឹងព្រោះអីព្រោះតែដេកមនុស្សសម្រាប់មនុស្សរាជាផ្ទំមនុស្សឬសំឡេងឬសំឡេងនរោឬសំឡេងនរោឬសំឡេងតែ4ម៉ាត់ទេទុសៈអ្នកសោឬ4ម៉ាត់នឹងឯងណាឬផ្ទំមនុស្សឲ្យឮសំឡេងនឹងឮរំធត់ភ័យមែនតើព្រះជាភ័យព្រឹកឡើងហៅពួកពួកអ្នកដែរនៅក្នុងវាំងពួកគ្រូអាចារ្យក្នុងវាំងបដោហិតនឹងពួកព្រាមហៅពួកព្រាមមកថាយើងយប់បាញ់នឹងឮសំឡេងអាក្រក់ណាស់ឮសំឡេងទុសៈអ្នកសោយើងឮសំឡេងនឹងណាស់នឹងតើវាមានហេតុផលអីជួយប្រាប់យើងផងណាពួកព្រាមនឹងមានដឹងអីអត់ដឹងផងអត់ដឹងថាបើសិនបើឆ្លើយថាមិនដឹងវិរិយាអន្តតីវិជាអន្តតីអញ្ចឹងក៏ឆ្លើយថាអន្តរាយនឹងមានដល់ព្រះអង្គអន្តរាយនឹងមានដល់ព្រះអង្គនឹងមានដល់ព្រះអង្គគឺបាត់បង់នៅបច្ចុប្បន្នមីយុណាគិតអញ្ចឹងថាអញ្ចឹងវិជានឹងរត់ទៅភ័យទៀតណារត់ទៅភ័យទៀតនឹងអញ្ចឹងវាធ្វើយ៉ាងម៉េចណាធ្វើទៅមានតបូជាយ៉ាញ់ព្រះអង្គបូជាយ៉ាញ់ទៅព្រះអង្គរួចផុតរួចផុតអំពីគ្រោះថ្នាក់នឹងហើយនឹងឲ្យបូជាយ៉ាញ់យ៉ាងម៉េចទៅថាសម្រាប់សត្វណាសត្វមួយមុខនឹង500មួយមុខ500នឹងយកតម្រៃ500យកមនុស្ស500ក្មេងប្រុស500ក្មេងស្រី500អើសម្បើមជាមក៏500គោ500សេះ500យកទៅដើម្បីនឹងសម្រាប់បូជាយ៉ាញ់សម្រាប់បូជាយ៉ាញ់ហ្នឹងហ្នឹងហើយក្នុងការនោះនាងមលិកានាងមលិកាឮសំឡេងយំញ៉ៃញ៉ៃពេញនគរដូចជាផែនដីស្រុតអញ្ចឹងមនុស្សម្នាស្រែកយំរឿងការបូជាយ៉ាញ់ហ្នឹងនាងមលិកាហ្នឹងក៏ទៅជួបព្រះជាថាមានហេតុភេទអីបានជាមហាជននឹងយំសម្បើមដល់ម្លឹងអាហ្នឹងព្រះរាជាហ្នឹងក៏បានរៀបរាប់រឿងសពគ្រប់នាងមលិកាតេះដៀលព្រះរាជាថាព្រះអង្គជាមនុស្សអន្តពាលណាជាមនុស្សអន្តពាលព្រះអង្គសោយនៅក្រយាដ៏មានរសជាតិដ៏ប្រណិតមិនគួរណាព្រះអង្គធ្វើជាស្ដេចអញ្ចឹងតេះដៀលព្រះរាជាបានរៀបរាប់អំពីព្រះបរមព្រះសម្មាសម្ពុទ្ធឲ្យតឡាំងព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅជាធរមានមិនក៏ព្រះអង្គមិនទៅសួរព្រះអង្គសួរព្រះសម្មាសម្ពុទ្ធបានព្រះបាទបសេនតិកោសលហ្នឹងក៏ជឿតាមនាងមលិកាទៅជួបព្រះអង្គនឹងតាមតើការជួបនឹងយ៉ាងណាចាំថ្ងៃព្រោះណាចាំសប្តាហ៍ក្រោយអ្នកងពោះថ្ងៃអាទិត្យហ្នឹងត្រូវបន់គេចឹងញាតិញោមនឹងបានស្ដាប់រឿងរ៉ាវដែលកើតមកអំពីការដែលជាប់ជំពាក់ទៅនៅក្នុងអារម្មណ៍ដែលជាកាមគុណនឹងបានឃើញអំពីផលនៃសេចក្តីទុក្ខដែលកើតមកអំពីកាមសូមអនុមោទនាទុក្ខបត្តាចណិនតង្ខាភយាមបត្តាចណិភយាសោកបត្តា
តាចនិសាលកាពេបេបាណេណោសានទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសានបានសេចក្តីទុកទៅដែលដល់ហើយនៅភ័យជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅសូមអនុមោទនា